លិខិតចូលរួមមរណទុក្ខសូមគោរពជូនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចកតិប្រិបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនក្នុងនាមថ្នាក់ដឹកនាំនិងមន្ត្រីបុគ្គលិករាជការនៃក្រសួងព័ត៌មានទាំងមូលនិងក្នុងនាមខ្ញុំនិងភរិយាមានក្តីរន្ធត់ក្តុកក្តួលក្នុងចិត្តឥតឧបមានៅពេលទទួលដំណឹងថាអ្នកអង្គញាមហាភក្តីសពរិស័កភុគាធិបតីហ៊ុននាងដែលត្រូវជាបិតាបង្កើតរបស់សម្តេចតេជោបានទទួលមរណភាពកាលពីថ្ងៃ5កើតខែអាសាឍឆ្នាំអាសាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី12ខែកក្កដាឆ្នាំ2013វេលាម៉ោង 4:10 នាទីទីភ្លឺក្នុងជំនុំអាយុ90វស្សាដោយជរាពាធនៅរាជធានីភ្នំពេញក្នុងឱកាសប្រកបដោយក្តីក្តុកក្តួលរំជួលចិត្តយ៉ាងក្រៀមក្រំនេះយើងខ្ញុំទាំងអស់សូមសម្ដែងនៅសមណតុកក្នុងក្តីសង្វេគសោកស្ដាយអាឡោះអាល័យជាអ្នកកប្បកាប្រកបដោយគិរិយភក្តីដ៏ខ្ពង់ខ្ពស់និងកតញ្ញូតាធម៌ដ៏មហាជ្រាលជ្រៅបំផុតចំពោះអ្នកអង្គញាមហាភក្តីសពរិស័កភុគាធិបតីហ៊ុននាងជាទីគោរពដែលបានលាចាកលោកលាចាកបុត្រធីតាចៅទួតជាទីស្រឡាញ់របស់អ្នកអង្គញាញាតិមិត្តព្រមទាំងយើងខ្ញុំទាំងអស់គ្នាការបាត់បង់នៅបិតាជាមហាឧបាសកដ៏ដងឧត្តមនេះឱកាសនេះគឺជាការបាត់បង់នៅបិតាជាពុទ្ធសាសនិកជនដ៏ឆ្នើមមួយរូបដែលជានិច្ចកាលបានបំពេញនៅទូនីតិប្រកបដោយព្រមវិហារធរក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនចៅគ្រប់កលៈទេសៈរហូតដល់ធំពេញវ័យគ្រប់រូបហើយបានក្លាយជាអិសរាជជនដ៏ឆ្នើមបំផុតក្នុងការដឹកនាំជាតិមាតុភូមិនិងប្រជាពលរដ្ឋនៅក្នុងការការពារកសាងអភិវឌ្ឍប្រទេសជាតិប្រកបដោយភាពរុងរឿងដោយបច្ចុប្បន្ននេះនិងចូលរួមចំណែកយ៉ាងធំធេងនៅក្នុងការទ្រទ្រង់វិស័យព្រះពុទ្ធសាសនាទៀតផងទោះបីរូបកាយរបស់អ្នកអង្គញាមហាឧបាសកបានលាចាកលោកទៅគ្មានពេលវិលត្រឡប់វិញក៏ពិតមែនក៏ប៉ុន្តែដួងវិញ្ញាណខន្ធរបស់អ្នកអង្គញានៅតែស្ថិតជាប់ជានិច្ចក្នុងអារម្មណ៍យើងខ្ញុំទាំងអស់គ្នាជាអមតៈជាថ្មីម្ដងទៀតយើងខ្ញុំទាំងអស់គ្នាសូមលំអរកាយឧទ្ទិសបួងសួងដល់ដួងវិញ្ញាណខន្ធអ្នកអង្គញាមហាភក្តីសពរិស័កភុគាធិបតីហ៊ុននាងសូមបានទៅចាប់បដិសន្ធិសោយសុខក្នុងសុគតិភពគ្រប់ជាតិកុំបីឃ្លៀងឃ្លាតឡើយសូមសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតិប្រិបណ្ឌិតជាទីគោរពមេត្តាទទួលនៅអភិវឌ្ឍនកិច្ចដ៏ខ្ពង់ខ្ពស់បំផុតអំពីយើងខ្ញុំទាំងអស់គ្នាធ្វើនៅរាជធានីភ្នំពេញថ្ងៃទី12ខែកក្កដាឆ្នាំ2013ជួបរដ្ឋមន្ត្រីក្រសួងព័ត៌មានរដ្ឋលេខាធិការអុកប្រាថ្នា